Hello សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំបាទ Key Gaming ម្ដងទៀតហើយថ្ងៃនេះខ្ញុំមករំលឹកកាលស៊េរីចាស់2018 2019អញ្ចឹងណាគ្នាយើងកាលនោះគឺដើម្បីបាញ់ headshot ក្បាលខ្លាំងមែនទេបងប្អូនណាខ្លះដែលនៅនឹកឃើញកាល2018 2019អញ្ចឹងណានិយាយពីថាកាត់ custom មួយមួយគឺ100ពេជ្រតែម្ដងអូនិយាយពីថាអូបែបបាញ់ខ្លាំងមែនទេតែម្ដងគ្នាយើងអញ្ចឹងថ្ងៃនេះគឺខ្ញុំធ្វើការប្រាប់បងប្អូនអ្នកគ្នាអំពី setting បាញ់ក្បាលស៊េរីថ្មីប៉ុន្តែខ្ញុំយកមកពី2019 18ហ្នឹងឯងគ្រាន់តែយើងយកម្ដងគឺកែកូនទីទួចគឺបាញ់ចូលក្បាលសាវដូចគ្នាគ្នាយើងស៊េរីមុនមុនបាញ់ចូលក្បាលគេថាទឹកដៃតែឥឡូវគឺថាម៉ូតតែម្ដងអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាមើលថា setting នេះចូលក្បាលអត់អញ្ចឹងបងប្អូនកុំភ្លេចជួយជឿជួយចុច subscribe channel Key Gaming ម្នាក់មួយជួយ follow page Key Gaming YT ម្នាក់មួយផងដែរអញ្ចឹងកុំឲ្យខាតពេលយូរពេកយើងនឹងធ្វើការទស្សនាវីដេអូបាញ់ក្បាលឲ្យខ្ញុំទាំងអស់គ្នាត Let's go, man. នេះគឺជានេះនេះនេះគឺជាអាស្គ្រីខ្ញុំថាដាក់9គ្នាបាញ់ក្បាលច្បាស់ខ្លាំងមែនទេបងប្អូននៅគ្នាចាំមើលនៅខាងតិចទៀតខ្ញុំនឹងធ្វើពីចេញគ្នាគ្នាមើលអញ្ចឹងណាគ្នាយើងបាទខ្ញុំធ្វើដាក់នៅលើអេក្រង់បងគ្នាទស្សនាតែម្ដងអត់ទុកយូរគ្នាយើងបាទថ្ងៃហ្នឹងហើយមូថា setting កាលនោះគឺបាញ់សាវសាហាវប៉ុន្តែឥឡូវនោះទៅប្រេះកាត់អត់ដែរទៅគ្នាយើងអត់ដូចម៉ូទេម៉ូតែប្រេះកាត់ពីមុនឥឡូវគឺបែរមកហើយគឺយើងតែអានេះម៉ូទៅគឺ setting ទុកទុកមកបាញ់អូចូលក្បាលលើកសាវសាហាវណាគ្នាយើងបាទអេមដែរនេះមកគ្រប់អង្គគ្រប់បងអញ្ចឹងវាអេមដែរណាអ្នកមុំមុំអីបាញ់អានឹងគឺសបាយបាក់ដាក់បួនដាក់មកថាលេងលឿនវិញគឺអេហ្មងប៉ុន្តែវិញយូរលេងលេងពីរអញ្ចឹងអត់បានដូចគេឯងទេលេងម្ដងពីរដឹងខ្លួនទេយើងបាទលេងពីរគឺអត់អាចលឿនដូចម្ដង8ម្ដង4ទេយើងបើថា First អូ blood. បាញ់សឹងតែមិនទាន់តែម្ដងគឺយើងគឺលឿនមានអាលឿនអត់លឿនតែម្ដងយើងអញ្ចឹងអ្នកបងប្អូនពេលទៅធ្វើអត់ស្ទើរ First នេះស្ទើរ blood. ខ្ញុំដែរនៅលើខាងឃើញយើងបាទសិទ្ធិមួយហើយយើងបាទវាពីអត់មួយទេយើងបាទគាត់ចាត់យើងសម្រាប់តែយើងចាំជួបនៅលើក្រោយជួបខ្ញុំបាទ Key Gaming ផងដែរណាហើយចាំមើលទៅហើយកុំភ្លេចជាផងគ្នាយើងបាទចាំជឿទៅមិនបានមើលមុនគេចឹងណាគ្នាយើង